ពុទ្ធសកលអង្គរហតោសមាសំពុទ្ធសកលមុទ្ធសកលតោរហតោសមាសំពុទ្ធសកលនមតហរតនតុយស័កនិមព្រះអង្គសូមគោរពនមស្ការប្រាប់បង្គំចំពោះប្រជុំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយចិត្តជ្រះថ្លាសូមនមស្ការប្រាប់បង្គំចំពោះសម្តេចព្រះគ្គមហាសង្ឃរាជសម្តេចព្រះសង្ឃរាជសម្តេចព្រះធរណធិរៈគ្រប់ព្រះអង្គមស្ការប្រាប់បង្គំពួកព្រះសង្ឃធិរៈមានប្រកបដីគង់នៅក្នុងវត្តគ្រប់វណ្ណកុលតឹងបានសេចក្តីរាប់អានពួកកណាអ្នកមាននយោគ្រប់ព្រះអង្គផងដែរប្រាំងពលដល់ញាតិញោមជាពុទ្ធបរិស័ទចាគណៈកម្មការដូនជីតាជីអៃដាមលោកទាវបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ផងដែលបានជេញបងពីទីចិត្តឆ្ងាយចូលមកកណ្ដារាមគ្រប់រូបនគរតឹងផងចូលរួមក្នុងកម្មវិធីបុណ្យទេសនាមហាទេសៈជាតកទេសៈហ្នឹងវា10ហ៎បងជា10 10រឿងជាប់ទាក់ទងដោយកម្មពេញបារមីរបស់ព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គនៅជាព្រះបរមពោធិសត្វបងកម្មវិធីប្រតិទថ្ងៃសៅរ៍ 7 កើតខែសុចឆ្នាំកុលឯកស័កពុទ្ធសករាជ 2563 ត្រូវនៅថ្ងៃទី 5 ខែតុលាឆ្នាំ 2019 ព្រឹកមិញហ្នឹងក៏គេនិគូដល់ប្រសំហើយម៉ោង 8 កន្លះហើយក៏ចាប់ផ្ដើមកម្មវិធីបាសការប្រតនត្រៃបុណ្យប្រសងចម្រើនព្រះបរិត្តតបមកទៅក៏មានបណ្ដាមកទៀតឬសំដែងពធទេមយៈជា10ជាបន្តបងឥឡូវនេះម៉ោង9ជាងហើយបងដល់ពេលល្ងាចទៅទៀតទៅចាប់ពីម៉ោង 1:30 នាទីបងរហូតទៅដែលវិជា18រឿងទៀតអញ្ចឹងថ្ងៃនេះទេទេសនាវិជា19រឿងបងពេលព្រឹកហ្នឹងទេបានដល់រឿងទេដោយសារមានកម្មវិធីច្រើនទៅរាប់បាតរាប់អីផងហើយពេលវេលាក៏មិនច្រើនដល់ពេលល្ងាចទៅទៀតទៅមាន8រឿងទៀតបងហើយថ្ងៃស្អែកនឹងមួយថ្ងៃពេញហ្នឹងគឺមហាវេស្សន្តរជាតកផងនឹងកម្មវិធីបុណ្យហ្នឹងគឺថាប្រពធ្វើ2ថ្ងៃបងថ្ងៃ7កើត8កើតខែសុចឆ្នាំនៃពុទ្ធសករាជ2563ហ្នឹងបងកម្មវិធីបុណ្យទេសនាមហាទេសៈជាតកដែលជាជាតកដ៏ប្រសើរកំណើត
ដល់ប្រសើររបស់ព្រះសម្មាសម្ពុទ្ធនេះវត្តប្រតវន្តកុលតឹងគោរពធ្វើដូចជារាល់ឆ្នាំបងដូចជាមិនដែលខានឆ្នាំណាទេបងចាប់ពីគោរពកម្មវិធីបុណ្យនឹងមកហ្នឹងគឺថាធ្វើរៀងរាល់ឆ្នាំឯឆ្នាំនេះបើទៅញាតិញោមក៏ជិញមកច្រើនបងអាគាត់ថាពេលព្រឹកចេះប្រហែលជាញាតិញោមសូវមកប្រហែលទេមើលទៅឥឡូវហ្នឹងមើលទៅពេញចិត្តទៅពេញសាលាដែរហើយបងមកជិញមកច្រើនកម្មវិធីរបាតប្រសំផងដែរបងហើយញាតិញោមខ្លះមកតាំងពីថ្ងៃម្សិលមិញមកឲ្យសួរទៅមកវិបត្តិបងមកវិទ្យាកៅមកវិអីទៅហើយនិយាយមកពីគ្រប់ទិសទីដឹងមកពីខាងណាខ្លះទេបងនាំទឹកចិត្តនៃការគោរពជ្រះថ្លាពេញគុណកុសលមានគុណរបស់ព្រះសម្មាសម្ពុទ្ធមកជាអរំបងការជ្រះថ្លាក្នុងព្រះសម្មាសម្ពុទ្ធនោះគឺជាការជ្រះថ្លាដល់ប្រសើរពីព្រោះព្រះសម្មាសម្ពុទ្ធនោះព្រះអង្គជាបុគ្គលដ៏ប្រសើរពុទ្ធពុះបរិបូរទៅដោយគុណមានបញ្ញាគុណជាដើមហ្នឹងបងគឺថាពុទ្ធពុះក្រៃលែងណាដោយសីលគុណសមាធិគុណបញ្ញាគុណវិសុទ្ធិគុណអីហ្នឹងគឺថាក្រៃលែងមែនតើបងក្នុងព្រះសម្មាសម្ពុទ្ធហ្នឹងហើយតែយើងអាចព្រះថ្លានិងព្រះសម្មាសម្ពុទ្ធក៏មកតែអំពីយើងបានសិក្សាបានស្ដាប់ប្រវត្តិរឿងរ៉ាវទៅក៏យើងដឹងពីដំណើរនៃការបំពេញបារមីរបស់ព្រះអង្គចាប់ផ្ដើមតាំងពីទទួលការព្យាករក្នុងសម្ដេចព្រះសម្មាសម្ពុទ្ធទីបង្កងមករយៈពេល4អសង្ខ័យចម្រៃ100,000កັບនេះវាជារយៈពេលយូរណាស់ហើយក្នុងចន្លោះហ្នឹងព្រះអង្គរងទុកច្រើនបងបើនៃផលនៃការបំពេញបារមីរបស់ព្រះអង្គក៏ព្រះអង្គសោយនៅសេចក្តីសុខច្រើនដែរក្នុងចរិយាបៃតកហ្នឹងក្នុងចរិយាបៃតកហ្នឹងព្រះអង្គតែថាតថាគតហ្នឹងរងទុកច្រើនហើយសោយសេចក្តីសុខហ្នឹងក៏ច្រើនដែរសេចក្តីទុកហ្នឹងវាជាផលរបស់បាបសេចក្តីសុខហ្នឹងវាជាផលរបស់គុណឯក្នុងដំណើរជីវិតដែលប្រតិទៅក្នុងសង្សារវដ្តដែលមិនទាន់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅជាវតិជនបងជាកំណើតខ្លះក៏នៅធ្លាក់ផ្លត់ធ្វើបាបធ្វើអីទៅទៅធ្លាក់ទៅសោយទុក្ខក្នុងនរកនឹងយូរណាស់បងដោយនៅក្នុងទេវយជាតកយ៉ាងបងឯជាវិជាដកទី1ហើយអាត្មានឹងត្រូវលើកយកមកសម្ដែងហ្នឹងក្នុងកាលនោះបងកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយហ្នឹងវិខោទាំងឡាយមានសេចក្តីគោរពជ្រះថ្លាទៅនឹងព្រះសម្មាសម្ពុទ្ធ
ពីការចេញអភិនិហាអំពីការចេញអភិនិសក្រមការចេញបួសរបស់ព្រះសម្មាសម្ពុទ្ធនឹងគោរពនៅការសាងបព្វជិះរបស់ព្រះអង្គនឹងពីការស្វែងរកនៅពុទ្ធញ្ញាណរបស់ព្រះអង្គនឹងរົບរឿងនឹងទៅក៏នាំគ្នានិយាយក្នុងឧបដ្ឋានសាលាក្នុងកាលនោះព្រះអង្គគង់នៅវត្តជាតិគុណជារាមរបស់អនាថបណ្ឌិកសទ្ធិនឹងដល់ពេលប្រពំពីអភិនិសក្រមការចេញបួសរបស់ព្រះអង្គទៅក៏នាំគ្នាទៅចែកនិយាយពីរឿងហ្នឹងញាតិខ្ញុំស្រាប់ស្រាប់ហើយក៏ពុទ្ធប្រវត្តិពីដំណើរព្រះអង្គចេញបុកព្រះអង្គពេញទុក្ខរកិរិយាហ្នឹង76ឆ្នាំក៏5ឆ្នាំ10ខែព្រះអង្គចេញបុកឲ្យជាយាមធ្វើទុក្ខរកិរិយាស្វែងរកនៅកឹងសន្តិប្របត្តិបៃរោគនៅព្រះពីហ្នឹងព្រះតែការពេញទុក្ករកិរិយានឹងគឺជាផ្លូវខុសឯងប៉ិនឯត្រង់ដែលថាវិកោទាំងឡាយប្ររុកហើយពោលអំពីការចេញបួសរបស់ព្រះអង្គត្រង់ថាព្រះអង្គជាស័ក្តិស័ក្តិសុខមាលជាតិព្រះអង្គជាស័ក្តិសុខមាលជាតិក្នុងជាតិកំណើតព្រះអង្គជាជាតិចុងក្រោយហើយថាជាសទ្ធដ្ឋៈហ្នឹងព្រះពុទ្ធបិតានឹងយកចិត្តទុកដាក់ក្នុងការទំនុកបំរុងមើលថែព្រះបរមពុទ្ធិស័ក្តិនឹងក្រៃលែងណាសម្បីស្ត្រីដែលត្រូវយកមើលថែព្រះបរមពុទ្ធិស័ក្តិជាស្ត្រីក្មេងៗស្អាតស្អាតចឹងទៅហើយប្រសាទនឹងមាន3សម្រាប់នៅក្នុងរដូវវស្សារដូវរំហើយរដូវក្តៅអីចឹងទៅប៉ុន្តែព្រះអង្គនៅតែចេញបួសបាននៅតែចេញបួសបានរົບរឿងហ្នឹងរឿងដែលថាព្រះអង្គលះបង់រាជសម្បត្តិហើយចេញទៅបួសហ្នឹងណាចឹងក៏ព្រះអង្គបានស្ដាប់ឮដោយទិព្វសោតជាទិព្វក៏រឿងរ៉ាវក្នុងលោកហ្នឹងមិនកំបាំងទេក៏ព្រះអង្គអាចជ្រាបបានអញ្ចឹងទៅក៏ព្រះអង្គស្ដេចចេញអំពីគុណកតហ្នឹងទៅកាន់ធម្មសភាហ្នឹងឡើយទៅវិខោប្រជុំគ្នាហ្នឹងក៏សាកសួរសាកសួរទៅក៏វិខោបានប្រាប់នៅដំណើរនៃការសន្ទនាគ្នាហ្នឹងព្រះអង្គទ្រង់ត្រាស់ថាកាលដែលអភិនិហាបារមីរបស់ព្រះអង្គចាស់ខ្លាហើយហ្នឹងណាហើយព្រះអង្គចេញសាងអភិនិសក្រមហ្នឹងព្រះអង្គសម្ដែងថាមិនជាអស្ចារ្យទេមិនជាអស្ចារ្យទេព្រោះឯក្នុងកាលមុនដែលបារមីនៅមិនទាន់ចាស់ខ្លាព្រះអង្គលះបង់នៅរាជសម្បត្តិហើយចេញបួសដែរព្រមទាំងអ្នកស្រុកអ្នកនគរចេញបួសតាមព្រះអង្គហ្នឹង7នគរណាអានឹងបានវាជារឿងអស្ចារ្យបងវាជារឿងអស្ចារ្យអានេះកាលនោះបារមីរបស់ព្រះអង្គនោះវាមិនទាន់ចាស់ខ្លាប៉ុន្តែព្រះអង្គអាចចេញបួសបានណាបងហើយអប់រំទូមានអ្នកស្រុកអ្នកនគរព្រះជាមេត្តាបៃតាហ្នឹងហើយយល់ព្រមហើយចេញបួសតាមព្រះអង្គ6 7នគរណាអានឹងបានជារឿងអស្ចារ្យហើយព្រះអង្គក៏នៅស្ងៀមទៅបងនៅស្ងៀមទៅបានក្នុងកាលនោះមានវិខោមអង្គហ្នឹងក៏សុំរតនីព្រះមានិភិសុំឲ្យព្រះអង្គលើកយកនៅអតីតនិទានហ្នឹងមកបានព្រះអង្គលើកនៅរឿងរ៉ាវក្នុងកាលជាអតីតក្នុងកាលនោះមានព្រះរាជាមួយអង្គទ្រង់ពន្យាមថា
ការសេចរាជបងព្រះអង្គសោយរាជនៅក្នុងនគរព្រានសីហ្នឹងហើយមានស្រីស្នំប្រមាណជា 16,000 នាក់ស្រីស្នំហ្នឹងច្រើនណាស់បងមានពលាងចន្ទាទេវីហ្នឹងជាអគ្គមហេសីប៉ុន្តែព្រះអង្គអត់មានបុត្របងស្រីស្នំដល់ទៅ 16,000 នាក់ហើយរកបុត្រមួយក៏អត់រកបានអត់មានបុត្រសំបីតែមួយដល់មកពីអីបងអត់មានបុត្រចឹងអ្នកស្រុកអ្នកនគរហ្នឹងក៏កើតជ្រួលច្បល់ថារាជាអត់មានបុត្រចឹងក៏អត់មានអ្នកណាក្រុងរាជាបន្តអីចឹងទៅក៏សុំឲ្យព្រះជាសុំឲ្យអគ្គមហេសីស្រីស្នំហ្នឹងធ្វើនៅសេចក្តីប្រាថ្នាបួងសួងនៅដើម្បីសុំបុត្រចឹងទៅព្រះជាក៏បង្គាប់ឲ្យស្រីស្នំអគ្គមហេសីហ្នឹងក៏ពើនៅពិធីបន់ស្រន់បួងសួងប្រាថ្នាដើម្បីសុំឲ្យបានបុត្រចឹងទៅក្នុងកាលនោះអគ្គមហេសីនៃព្រះជាឈ្មោះនាងចន្ទាទេវីហ្នឹងបងចន្ទាទេវីហ្នឹងជាស្ត្រីដែលមាននៅចរិយាមារយាទដ៏ល្អជាស្រីដែលមានសិលហ្នឹងបងជាស្ត្រីដែលមានសិលចឹងទៅបានជំរះនៅសរីរៈដោះគ្រឿងអលង្ការផ្សេងផ្សេងហើយក៏អធិដ្ឋាននៅអង្គនៃឧបោសថសិលបងរក្សាសិលហើយក៏បានធ្វើនៅសច្ចៈកិរិយាធ្វើនៅសច្ចៈកិរិយាថាប្រសិនបើខ្ញុំម្ចាស់នឹងមានសិលល្អសិលស្អាតជាសិលមិនដាច់មានសិលមិនដាច់នឹងក៏ថាសូមឲ្យបុត្រនឹងកើតឡើងដល់ខ្ញុំព្រះអង្គដល់អំណាចនៃសិលនិងសច្ចៈកិរិយាដែលពលាងចន្ទាទេវីនឹងបានធ្វើនឹងក្តៅដល់អាសនៈព្រះអិនណាញាតិអូកម្លាំងសិលកម្លាំងសច្ចៈកិរិយានឹងវាមានអានុភាពអញ្ចឹងណាបងអញ្ចឹងបានថាញាតិញោមគ្រប់គ្នានឹងត្រូវមានសិលបងជាពិសេសគឺឧបោសថសិលនឹងបើបានឧបោសថសិលទេឲ្យជាប់លាប់ក្នុងសិល5អីចឹងទៅបងសិលនឹងឲ្យសម្រេចសេចក្តីប្រាថ្នាតាមចិត្តដែលប្រាថ្នាញាតិញោមសិលនឹងអាចឲ្យសម្រេចសេចក្តីប្រាថ្នាតាមចិត្តដែលប្រាថ្នាកុសលធ្នាក់ទានមិនតាន់ជាកុសលដែលមានកម្លាំងដូចជាកុសលធ្នាក់សិលដែលឲ្យសម្រេចតាមចិត្តដែលប្រាថ្នាបានទេបងប៉ុន្តែសិលហ្នឹងវាមានកម្លាំងណាមានកម្លាំងអាចឲ្យសម្រេចតាមចិត្តដែលប្រាថ្នាដែលថាធ្វើទានឲ្យប្រាថ្នាចង់បានសម្បត្តិធ្វើទានឲ្យចង់ទៅកើតនៅរួមជាមួយនឹងពួកទេវតាតាំងពីចាតុមហារាជការដល់ប្រណមិតបសវតីបងសំដែងថាសេចក្តីប្រាថ្នាដោយចិត្តរមែងសម្រេចប្រុសសិលបរិសុទ្ធទានចំពោះអ្នកមានសិលមិនចំពោះបុគ្គលទ្រុសិលទេសេចក្តីប្រាថ្នាដោយចិត្តរមែងសម្រេចប្រុសសិលបរិសុទ្ធឃើញទេអញ្ចឹងគ្រប់យ៉ាងទាំងអស់ដែលអាចឲ្យសម្រេចតាមចិត្តដែលប្រាថ្នានោះវាតកតងជាមួយនឹងកុសលធ្នាក់សិលដោយពលាងចន្ទាទេវីអញ្ចឹងប្រាថ្នាចង់បានបុត្រនោះគាត់ថារក្សាសិលថិតឋានអង្គនៃឧបោសថសិលហើយក៏ប្រាថ្នាពលនៅសច្ចកិរិយានោះគាត់ថាសូមឲ្យបានបុត្រអញ្ចឹងទៅ
ញោមស្ដាប់ចឹងទៅឥឡូវអត់បានបុតអីចង់ប្រាថ្នាអីបានរឿងបានបានអាហ្នឹងវាវាតកតងរឿងកម្មពីអតីតដែរណាញោមមិនមែនថាឲ្យប្រាថ្នាដឹងទៅបានមានសិលប្រាថ្នាដឹងទៅបានអាហ្នឹងវាអាហ្នឹងវាពាក់ព័ន្ធជាមួយនឹងសម្បត្តិក្នុងបច្ចុប្បន្ននិងប្រយោគតកតងរឿងកម្មដែលយើងធ្វើអំពីអតីតចឹងវាបូកសំគ្នាទៅហេតុបច្ច័យនឹងវារួមសំទៅគឺអាចវាបានសម្រេចតាមចិត្តដែលប្រាថ្នាហ្នឹងទៅចឹងក្នុងកាលនោះព្រះនាងចន្ទទាទេវីប្រាថ្នាហ្នឹងទៅក៏ក្តៅដល់អាសនៈព្រះអិនចឹងព្រះអិនក៏ពិចារណាមើលណាណាញ៉ាំងព្រះអង្គឲ្យក្តៅឲ្យឃ្លាតចាកអាសនៈពិចារណាទៅក៏ឃើញព្រះនាងចន្ទទាទេវីប្រាថ្នាចង់បានពុតរក្សាសិលឲ្យណាចង់បានពុតចឹងព្រះអង្គពិចារណាមើលមានទេវបុត្រណាសំគួរដើម្បីនឹងចុតិបរិសន្ធិក្នុងបុត្រនៃព្រះនាងចន្ទាទេវីពិចារណាមើលទៅឃើញព្រះបរមពោធិសត្វឃើញព្រះបរមពោធិសត្វព្រះអង្គកើតនៅឋានតាវតឹងក្នុងកាលនោះឋានតាវតឹងហ្នឹងក្រោមការគ្រប់គ្រងរបស់ស្កទេវរាជហ្នឹងហើយបាទអញ្ចឹងក៏បានទៅអរតនីព្រះបរមពោធិសត្វហ្នឹងឲ្យចុះចាប់បរិសន្ធិក្នុងតីនៃព្រះនាងចន្ទាទេវីព្រះពោធិសត្វទៅក៏ព្រមអញ្ចឹងទៅចុះចាប់បរិសន្ធិក្នុងជាតិកំណើតជាមនុស្សហ្នឹងដើម្បីបំពេញបារមីហ៎ក៏បំពេញបារមីហើយមិនមានតែប៉ុណ្្នឹងទេទេវបុត្រ500ទៀតក៏បានចុតិជាមួយនឹងព្រះបរមពោធិសត្វហ្នឹងប៉ុន្តែកើតនៅក្នុងផ្ទៃភរិយារបស់អាមាត្យអត់ទៅកើតជាមួយនឹងស្រីស្នំដតីកើតជាកូនរបស់អាមាត្យទៅក្នុងផ្ទៃភរិយារបស់អាមាត្យហើយព្រះនាងចន្ទាទេវីព្រមទាំងភរិយារបស់អាមាត្យហ្នឹងត្រូវទ្រង់គាល់គ្រប់ខែហើយក៏ប្រសូតព្រះបរមពោធិសត្វមកព្រះនាងចន្ទាទេវីនឹងពេលព្រះបរមពោធិសត្វប្រសូតក្នុងអត្ថកថាលោកប្រាប់ថាភ្លៀងនឹងធ្លាក់លាក់ទូទៅទាំងការសិកនគរទាំងនគរកាសិកហើយមនុស្សម្នាព្រះជាពមេតាឬក៏ក្នុងរាជកុលអ្នកនគរនឹងលើសូថាព្រះនាងចន្ទាទេវីប្រសូតបានបុត្រចឹងគឺថាមានចិត្តត្រេកអររីករាយត្រេកអររីករាយហើយក្នុងដាក់ឈ្មោះក្នុងថ្ងៃដែលដាក់ឈ្មោះហ្នឹងព្រះជាក៏បានដាក់ឈ្មោះព្រះបរមពុទ្ធសាសនាទេមិយៈដែលដាក់ឈ្មោះថាទេមិយៈហ្នឹងដោយហេតុពីរយ៉ាងទី1ដោយសារព្រះបរមពុទ្ធសាសនាពេលព្រះអង្គកើតមកហ្នឹងគឺថាមេឃហ្នឹងភ្លៀងហ្នឹងក៏បានបង្អុលចុះទាំងទូទាំងនគរកាសិកៈហ្នឹងបងនឹងមួយទៀតដោយសារពេលព្រះអង្គកើតមកហ្នឹងគឺថាធ្វើឲ្យព្រះជាធ្វើឲ្យមនុស្សនៅក្នុងរាជត្រកូលក្នុងនគរហ្នឹងមានសេចក្តីត្រេកអររីករាយអញ្ចឹងក៏ដាក់ឈ្មោះថាទេមិយៈចឹងទៅបងទេមិយៈកុមាររឿងរ៉ាវហ្នឹងវាឆ្ងាយខ្ញុំសម្ដែង2ម៉ោងក៏មិនចប់ដែរបើសិនជាសម្ដែងឲ្យហោហែទៅហ្នឹង2ម៉ោងក៏មិនចប់ដែរតែនៅលើម៉ោងបាននេះទេបងគិតតែត្រួសតិចទេបង
ហើយនិយាយពីព្រៃព្រៀមទីលក្ខណៈព្រៀមទីលក្ខណៈហ្នឹងឃើញលក្ខណៈរបស់ព្រះបរមពុទ្ធសាសន៍ដែលកើតមកហ្នឹងគឺថាមានលក្ខណៈជាមនុស្សដែលពេញពោបរិបូរដោយបុណ្យណាញាតិញោមអញ្ចឹងបានថាមនុស្សយើងហ្នឹងវាកើតមកហ្នឹងវាមានលក្ខណៈលក្ខណៈជាគ្រឿងសម្គាល់ជាគ្រឿងឲ្យដឹងទៅតាមកម្មដែលរៀបចំចាត់ចែងមកញាតិញោមអញ្ចឹងបានថារឿងហ្នឹងវាមិនដូចគ្នាទេព្រោះម្នាក់ម្នាក់ហ្នឹងណាញាតិញោមដល់ព្រះបរមពុទ្ធសាសន៍ព្រះអង្គជាបុគ្គលដែលបរិបូរដោយបុណ្យហ្នឹងគឺថាមានលក្ខណៈហ្នឹងគឺមើលទៅលក្ខណៈរបស់ព្រះអង្គហ្នឹងគឺថាអាចបានជាព្រះរាជាគ្រប់គ្រងជាធំលើទ្វីបទាំង4គឺអាចបានជាស្រេចកពតលក្ខណៈក៏បានហោហ្នឹងក៏បានប្រាប់ព្រះជាព្រះជានឹងមានចិត្តត្រេកអររីករាយទៅប៉ុន្តែថ្ងៃមួយបាទថ្ងៃមួយហ្នឹងព្រះរាជាកំពុងតែវិនិច្ឆ័យក្តីព្រោះនៅវិនិច្ឆ័យក្តីហ្នឹងស្រីស្នំហ្នឹងក៏បានបីពរព្រះបរមពុទ្ធសាសន៍ទៅកាន់សម្ដាក់ព្រះជាព្រះជាឃើញបុត្រហើយនឹងស្រឡាញ់បុត្រណាញោមចាប់កូននឹងយកមកថើបយកមកអីចឹងទៅដាក់លើផ្លូវទៅស្រាប់តែក្នុងកាលនោះរាជបរោះនឹងបាននាំនៅចោ4នាក់នាំនៅចោ4នាក់ចូលមកបងនាំនៅចោ4នាក់ចូលមកគេក្រាបទូលព្រះជាថានេះជាចោលជាអីទៅព្រះជាក៏ព្រះអង្គបានបង្គាប់ឲ្យគេយកចោលមួយទៅសម្លាប់ទៅហើយចោលផ្សេងផ្សេងទៀតទៅធ្វើទុកទោសទរណកម្មយ៉ាងនេះមួយយ៉ាងនោះមួយអីទៅព្រះបរមពុទ្ធសាសន៍គ្រាន់តែឮអញ្ចឹងណាញោមភ័យតក់ស្លុតហ្មងបងតក់ស្លុតនៅក្មេងហ្នឹងក្នុងអត្ថកថាលោកសម្ដែងថាទើបតែកើតមកបានដូចជាកលាស់ខែឯលោកសោព្រះបិតាត្រាស់អញ្ចឹងភ័យតក់ស្លុតភ័យតក់ស្លុតបងតក់ស្លុតដោយសារព្រះអង្គរលឹកជាតិបានរលឹកជាតិបានក្នុងកាលពីដើមខ្លួនឯងហ្នឹងក៏ជាព្រះជាតិដូចជាព្រះបិតាអញ្ចឹងដែរហើយក៏បង្គាប់ឲ្យគេសម្លាប់ចោលអញ្ចឹងដែរដាក់ទោសទរណកម្មដល់ចោលនឹងសម្លាប់ចោលអញ្ចឹងហើយរលឹកថាដោយសារទោសនៃការធ្វើបរិបត្តិបាទោសនៃការដាក់នៅព្រះអញ្ញាព្រះអញ្ជាដើម្បីគេធ្វើទោសទរណកម្មដល់ចោលហ្នឹងព្រះអង្គសោយរាជប្រមាណជា20ឆ្នាំ20ឆ្នាំនៅស្រុកមនុស្សប៉ុន្តែព្រះអង្គត្រូវធ្លាក់ទៅសោយទុកក្នុងនរកអស់80000ឆ្នាំ80000ឆ្នាំហ្នឹងវាជារយៈពេលយូរណាស់មិន80000ឆ្នាំមនុស្ស80000ឆ្នាំក្នុងអាយុនរកហ្នឹងដល់អញ្ចឹងទៅធ្វើឲ្យព្រះអង្គភ័យខ្លាចតក់ស្លុតញ័ររន្ធត់ហ្មងក៏អញ្ចឹងបានថាប្រុកគ្នាហ្នឹងបើសិនបើរលឹកជាតិបាននេះពីមុនធ្លាប់ធ្លាក់ទៅសោយទុកក្នុងនរកព្រោះអាស្រ័យបាបកម្មឯមួយហ្នឹងប្រហែលមិនហ៊ានធ្វើបាបទេក៏ខ្លាចបាបបើតែមកវាអត់ដឹងកាលលើចេះតែគិតថាអីឬក៏ថាបាបហ្នឹងមិនដឹងនៅឯណាអញ្ចឹងទៅអញ្ចឹងនេះចេះតែធ្វើបាបទៅតិចខ្លួនពេលប្រហែលទៅធ្វើបាបអញ្ចឹងទៅបងមិនព្រះបរមពុទ្ធសាសន៍ព្រះអង្គលឹកចិត្តបាបដឹកទៅ
អញ្ចឹងភ័យតក់ស្លុតស្រីស្នំនោះក៏បាននាំព្រះអង្គឲ្យទៅទុំនៅក្រោមស្វេតិឆ័ត្រក្រោមស្វេតិឆ័ត្រហ្នឹងក្នុងកាលនោះទេវតាដែលនឹងនៅស្វេតិឆ័ត្រហ្នឹងឃើញព្រះបរមពុទ្ធសត្វអញ្ចឹងបងក៏បានពលឡើងក្នុងបត្រៃវេដកហ្នឹងគឺចាប់ពីកន្លែងហ្នឹងទៅបងហើយសេចក្តីខាងដើមហ្នឹងមាននៅក្នុងអត្ថកថាទេក្នុងវេដកហ្នឹងអត់មានអាចចង់អានវេដកហ្នឹងបន្តិចទៅដើម្បីឲ្យកណាញាតិញោមបានស្ដាប់ទៅវិញណាវេដកបណ្ដែគាត់នឹងលើកចំណុចបន្តិចតិចអានស្ដាប់ទៅពាក្យហ្នឹងល្អបងយើងសិក្សាស្ដាប់ទៅគួរឲ្យមានស្មារតីដើម្បីវាចាក់បាបកុំផ្អែមជាមួយនឹងបាបហ្នឹងណាបងយ៉ាងទេវតាដែលធ្លាប់ជាម្ដាយរបស់ព្រះបរមពុទ្ធសត្វឃើញព្រះបរមពុទ្ធសត្វភ័យតក់ស្លុតអញ្ចឹងក៏ពោលបងពោលថាអ្នកកុំប្រកាសនៅភាពជាអ្នកប្រាជ្ញចូលឲ្យជនទាំងពួងដឹងថាជាមនុស្សល្ងង់ជនទាំងអស់ចូលមើលងាយអ្នកចុះសេចក្តីចម្រើននឹងមានដល់អ្នកដោយវិធីយ៉ាងនេះនៅមកធ្វើបាននេះមើលទៅសុខចិត្តឲ្យគេមើលងាយថាជាមនុស្សល្ងង់ឬក៏ជាថាមិនក៏ថាចុះប៉ុន្តែថាកុំឲ្យប្រកាសនៅភាវៈនៃខ្លួនជាអ្នកប្រាជ្ញដើម្បីកិច្ចអំពីការសោយរាជ្យហ្នឹងណារឿងហ្នឹងទេវតាពោលហ្នឹងគឺពោលដើម្បីឲ្យព្រះបរមពុទ្ធសត្វដែលថាខ្លាចភ័យនេះខ្លាចធ្លាក់នរកនេះហើយមិនចង់សោយរាជ្យនឹងបើចង់កិច្ចពីរាជ្យហ្នឹងគាត់ថាកុំឲ្យប្រកាសនៅភាវៈនៃខ្លួនជាអ្នកប្រាជ្ញហើយបើអ្នកណាចង់ថាល្ងង់ចង់ថាអីយ៉ាងម៉េចក៏ថាទៅបាទបាត់តាមវិធីហ្នឹងទៅព្រះបរមពុទ្ធសត្វស្ដាប់តាមឧបាទរបស់ទេវតាហ្នឹងបងថាបើពិតទេវតាអ្នកនិយាយពាក្យណានឹងខ្ញុំខ្ញុំនឹងធ្វើតាមពាក្យរបស់អ្នកនោះបើពិតទេវតាអ្នកឈ្មោះថាប្រាថ្នានៅសេចក្ដីចម្រើនដល់ខ្ញុំបើពិតទេវតាអ្នកឈ្មោះថាប្រាថ្នានៅប្រយោជន៍ដល់ខ្ញុំហ្នឹងព្រះបរមពុទ្ធសត្វហ្នឹងក៏ឋិតឋានបងដើម្បីនឹងបប្រតិបត្តិហើយព្រះអង្គឋិតឋានធ្វើនៅក្នុងហេតុអង្គហេតុ3យ៉ាងណាបងព្រះអង្គមិនកទេប៉ុន្តែធ្វើដូចជាកមិនខ្វិននេះធ្វើដូចជាខ្វិនណាហើយមួយទៀតគឺថ្លង់បងគេថាមិនថ្លង់នេះធ្វើដូចជាថ្លង់ទៅអញ្ចឹងវាមាន3ចំណុចដែលព្រះអង្គឋិតឋានហ្នឹងបងដល់ពេលព្រះអង្គឋិតឋានធ្វើអញ្ចឹងបងមិនកធ្វើដូចជាកមិនខ្វិនធ្វើដូចជាខ្វិនមិនថ្លង់ធ្វើដូចជាថ្លង់អញ្ចឹងដល់ពេលធ្វើអញ្ចឹងទៅយ៉ាងម៉េចទៅញ៉ឹងមិនស្រួលទេបងស្រួលទេប៉ុន្តែព្រះអង្គឋិតឋានដល់នឹងធ្វើឲ្យបានអញ្ចឹងព្រះជាមេត្តាព្រះជាបិតានឹងឃើញអញ្ចឹងឆ្ងល់ដែរបងឆ្ងល់ហើយពេតឲ្យអីគេមកពិនិត្យមើលលក្ខណៈដូចថាព្រះអង្គមិនសមជាមនុស្សកមិនសមជាមនុស្សខ្វិនហើយក៏មិនសមជាមនុស្សថ្លង់ប៉ុន្តែហេតុអីបានជាព្រះអង្គមិនដើរមិននិយាយមិនវត្តកមិនអីចឹងពិនិត្យមើលទៅដូចថាអត់មើលទៅលក្ខណៈហ្នឹងវាអត់អត់មានអីទេអញ្ចឹងក៏ធ្វើការពិសោធន៍ពិសោធន៍ហ្នឹងពិសោធន៍ច្រើនរឿងណាស់
រហូតដល់16ឆ្នាំសោតអស់រយៈពេល16ឆ្នាំព្រះបរមពុទ្ធសាសនាព្រះអង្គនៅតែអញ្ចឹងឯងនៅតែមិននិយាយមិនស្ដីមិនពោលមិនចរចាហើយនៅធ្វើដូចជាក្បិនអញ្ចឹងទៅដល់ពេលអញ្ចឹងទៅព្រះរាជបិតាហ្នឹងក៏ឆ្ងល់ឆ្ងល់សួរព្រាហ្មណ៍ហ្នឹងកាលដែលបុត្ររបស់យើងកើតមកបានប្រហែលថ្ងៃនេះអ្នកហ្នឹងបានទស្សន៍ទាយថាបុត្ររបស់យើងហ្នឹងមានលក្ខណៈបរិបូរទៅដោយបុណ្យអញ្ចឹងសេចក្តីអន្តរាយអត់មានដល់បុត្ររបស់យើងទេចុះហេតុអីបានជាបុត្ររបស់យើងហ្នឹងគឺថាទៅជាអញ្ចឹងហើយខ្ញុំដឹងថាព្រាហ្មណ៍ហោរាហ្នឹងគាត់ប្រាប់ថាម៉េចដែរគាត់ថាក្នុងអធិកថានឹងរៀបរាប់ច្រើនប៉ុន្តែគាត់អាត្មាចង់ទ្រុបទ្រុបបញ្ជាក់ថាព្រាហ្មណ៍ហ្នឹងគាត់បើនិយាយដូចថាមិនចង់ឲ្យគេដឹងថាបើនិយាយលាក់ខ្ញុំលាក់លាក់រឿងហ្នឹងខ្លាចថាប្រាប់ទៅមិនជាទីគប់ចិត្តព្រះជាអីចឹងទៅព្រះជាយកទុកទុកឲ្យចឹងទៅពីព្រោះបុត្ររបស់ព្រះអង្គហ្នឹងគឺជាបុត្រដែលកើតមកដោយសេចក្តីប្រាថ្នាសេចក្តីប្រាថ្នារបស់ព្រះអគ្គមហេសីនឹងឲ្យជន់គ្រប់គ្នានឹងប្រាថ្នាដើម្បីថាឲ្យបានបុត្រអញ្ចឹងប្រសិនបើខ្ញុំព្រះអង្គទាំងឡាយហ្នឹងពោលថាបុត្ររបស់ព្រះអង្គហ្នឹងគឺមិនល្អជាកាលកណីយ៉ាងនេះមួយយ៉ាងនោះមួយគឺថាព្រះអង្គមិនសប្បាយនឹងទៅទេអញ្ចឹងក៏បានពោលថាបុត្ររបស់ព្រះអង្គនេះជាមនុស្សដែលមានលក្ខណៈសម្បត្តិដែលថាអាចបីបានជាព្រះជាហើយគ្រប់គ្រងជាធំលើកពីទាំង4នេះចឹងទៅហើយក៏បានត្រាស់ក៏ព្រះជាបងបានពោលថាបុត្ររបស់ព្រះអង្គនឹងគឺជាមនុស្សកាលកណីប្រសិនបើទុកបុត្ររបស់ព្រះអង្គឲ្យនៅសេចក្តីអន្តរាយ3យ៉ាងនឹងមានប្រកបទី1អន្តរាយដល់រាជសម្បត្តិទី2អន្តរាយដល់ជីវិតទី3អន្តរាយដល់អគ្គមហេសីហើយព្រះជាឮសូរអញ្ចឹងមិនទេញោមញោមបើសិនគេប្រាប់ថាកូនញោមកើតមកអញ្ចឹងមិនទេបោះគាត់ធ្វើម៉េចឥឡូវអើពេលអញ្ចឹងទៅព្រះជាអង្គខឹងដែរបោះបើ16ឆ្នាំហើយដើមរួយមិននិយាយមិនស្ដីអីចឹងទៅអញ្ចឹងព្រះអង្គខឹងដែរហើយលើកសូត្រថាគេថាកាលកណីទៅទៀតអញ្ចឹងមានតែបបងមានសម្រាប់ចោលហើយពមៀនដានដល់ពើលើកសូត្រអញ្ចឹងទៅមិនទេញោមប្រមឲ្យគេសម្រាប់កូនហ្នឹងមើលទៅបងញាតិញោមមើលទៅកូនខូចខលអីចឹងទៅប្រមឲ្យគេសម្រាប់ទេមើលទៅបាទអត់ទេអឺប្រមទេបាទយំសោកញ៉ាំទៅរៀបរាប់មិនបៃតាមើងបាត់ថាម៉េចចឹងអញ្ចឹងព្រះជាមេត្តានឹងលោកដូនព្រះជាយ៉ាងម៉េចក៏បានអញ្ចឹងឬក៏សុំកាលពីដើមព្រះអង្គថាប្រទានពរដល់ខ្ញុំព្រះអង្គឥឡូវខ្ញុំព្រះអង្គសុំពរនឹងសុំឲ្យបុត្ររបស់ខ្ញុំព្រះអង្គបានសោយរាជព្រះជាព្រមណាខ្ញុំបាទដើមកើតនិយាយកើតអីចឹងព្រមហ្នឹងមើលទៅព្រះជាអត់ព្រមអញ្ចឹង
យោមថាព្រមតែព្រះជាអត់ព្រមព្រមអញ្ចឹងចាំក៏មានដែរនិយាយយ៉ាងម៉េចក៏មិនព្រមដែរឥឡូវថាបើបានសោយរាជយូរឆ្នាំបាន7ឆ្នាំចុះព្រះជាក៏មិនព្រម6ឆ្នាំក៏មិនព្រម5ឆ្នាំក៏មិនព្រម4ឆ្នាំ3ឆ្នាំ2ឆ្នាំ1ឆ្នាំក៏មិនព្រមចុះមកខែអញ្ចឹងទៅ7ខែ6ខែ5ខែ1ខែអញ្ចឹងក៏មិនព្រមឥឡូវបាន7ថ្ងៃចុះសុំឲ្យរាជបុត្រសោយរាជ7ថ្ងៃព្រមណាបងតែថ្ងៃបងអញ្ចឹងព្រះជាថា7ថ្ងៃក៏7ថ្ងៃអញ្ចឹងក៏ព្រមឲ្យអភិសេកបុត្រក្នុងរាជបាត7ថ្ងៃប្រកាសទូទៅទាំងនគរឲ្យព្រះអង្គឡើងជិះលើដំរីឲ្យប្រតិសិនព្រះនគរប្រកាសព្រះអង្គអភិសេកសោយរាជ7ថ្ងៃហ្នឹងផុតពី7ថ្ងៃហ្នឹងទៅក៏បានរៀបចំព្រាមនឹងថាឲ្យរៀបចំព្រះបរមពុទ្ធសាសនឹងតឹមអាចិះលើសេះដែលតឹមរត់តឹមរត់ណាជិះលើរត់ដែលតឹមដែលសេះអពមង្គលសេះអត់ល្អចឹងហ្នឹងហើយយកទៅកប់ចោលក្នុងព្រៃយកទៅកប់ចោលក្នុងព្រៃទៅអីពមេតានឹងមានសេចក្តីទុកសោកខ្លាំងណាបងប៉ិនឥឡូវអញ្ចឹងហើយមិនដឹងធ្វើម៉េចនិយាយលងលងបុតនឹងឲ្យនិយាយយ៉ាងម៉េចក៏ព្រះបរមពុទ្ធសាសនមិននិយាយពេលខ្លះព្រះអង្គអណិតពមេតាពេកសង្ឃថាហាមបុតនិយាយនេះទេប៉ិនឯទូមានចិត្តខ្លួនឯងថាប្រសិនបើព្រះអង្គនិយាយទៅសេចក្តីព្យាយាមរបស់ព្រះអង្គដែលខំព្យាយាមធ្វើមក16ឆ្នាំហ្នឹងគឺថានឹងត្រូវខូចការពេលហ្នឹងហ៎មែនណាព្រះអង្គមិនស្រឡាញ់មែនអណិតពមេតាទេប៉ុន្តែថាប្រសិនបើព្រះអង្គធ្វើជាមនុស្សជានានិយាយបានពលបានអីហ្នឹងគឺថាអ្វីដែលជាសេចក្តីព្យាយាមរបស់ព្រះអង្គក្នុងរយៈពេល16ឆ្នាំគឺនឹងត្រូវខូចការពេលហ្នឹងអញ្ចឹងក៏ព្រះអង្គប្រោសអញ្ចឹងនាយសារថីហ្នឹងក៏ទឹមព្រះបរមពុទ្ធសាសន៍យកទៅកប់ក្នុងព្រៃទៅកប់ក្នុងព្រៃទៅហើយពេលដែលនាយសារថីកំពុងតែជីកដៅដែលថាបំរុងនឹងកប់ព្រះបរមពុទ្ធសាសន៍ព្រះបរមពុទ្ធសាសន៍នៅលើរត់ហ្នឹងពេលហ្នឹងព្រះអង្គគិតថាព្រះអង្គជាមនុស្សដែលគេបោះបង់ចោលជាងរបស់ដែលគេបោះបង់ចោលមិនន័យថាមិនន័យថាម៉េចយ៉ាងនេះមិនន័យថាវាអត់មានម្ចាស់ដែលភរិយាអញ្ចឹងដល់ស្វាមីបោះបង់ចោលតែមានអ្នកគ្រប់គ្រងត្ររបស់អញ្ចឹងដល់គេបោះបង់ចោលបានន័យថាអត់មានម្ចាស់ណាដល់ពេលអញ្ចឹងទៅព្រះបរមពុទ្ធសាសន៍ចង់សាក់លបងកម្លាំងខ្លួនឯងមើលហ្នឹងក្រោកពេលហ្នឹងចាប់ផ្ដើមក្រោកហ៎ក្រោកឡើងលបងកម្លាំងមើលញាតិញោមធ្លាប់ឃើញរូបតាមព្រះវិហារអីឃើញព្រះបរមពុទ្ធសាសន៍លើករទេះណាបើហ្នឹងពេលហ្នឹងព្រះអង្គលបងកម្លាំងមើលលើករទេះណាលើករួចកម្លាំងព្រះអង្គខ្លាំងណាតែព្រះអង្គព្រឹទ្ធមក16ឆ្នាំអត់មានកម្រើកអត់មានអីបើលើលបងកម្លាំងមើលគាត់ថាអាចលើករទេះបាន
ហើយក៏បានពលចំពោះនាយសារថីកន្លែងនេះបៃដកបានចាប់ដើមមានបៃដកហ្នឹងសង្ខេបសង្ខេបទេបើសេចក្តីពុស្ដាមើលក្នុងអត្ថកថាព្រះបរមពោធិសត្វព្រះអង្គបានពលជាមួយនឹងនាយសារថីក៏ថាណែនាយសារថីអ្នកបញ្ញាបញ្ញាជីករណ្ដៅតើប្រុសហេតុអ្វីមានសម្លាញ់អ្នកដែលខ្ញុំសួរហើយចូលប្រាប់បកចោះអ្នកនឹងធ្វើនៅអ្វីដល់រណ្ដៅនេះនាយសារថីពេលនោះអត់ស្គាល់ព្រះបរមពោធិសត្វទេបងក៏បានពោលថាព្រះជាបុត្រកើតមកហើយក៏ផងខ្វិនផងដោយជាអិតចិត្តឯខ្ញុំនោះព្រះជាត្រង់ត្រាស់ប្រាមកហើយថាអ្នកត្រូវជីកកប់កូនអញក្នុងព្រៃចុះអត់ស្គាល់ព្រះបរមពោធិសត្វបានព្រះបរមពោធិសត្វថាខ្ញុំមិនថ្លង់មិនក៏មិនខ្វិនទេមិនមែនវិកលវិការទេនៃនាយសារថីបើអ្នកកប់ខ្ញុំក្នុងព្រៃអ្នកឈ្មោះថាធ្វើខុសធម៌អ្នកចូលមើលផ្លូវនឹងដើមដៃខ្ញុំទាំងចូលស្ដាប់សម្ដីខ្ញុំណែនាយសារថីបើអ្នកកប់ខ្ញុំក្នុងព្រៃអ្នកឈ្មោះថាធ្វើខុសធម៌ហេតុអីបានធ្វើខុសធម៌ក៏ដោយសារព្រះរាជបិតាដែលព្រះអង្គបង្គាប់ឲ្យកប់ព្រះអង្គជាព្រះបរមពោធិសត្វហ្នឹងគេថាព្រះអង្គជាមនុស្សខ្វិនមនុស្សកមនុស្សថ្លង់ប៉ុន្តែឥឡូវព្រះអង្គអត់កហើយក៏អត់ខ្វិនក៏អត់ថ្លង់ដែរណាអញ្ចឹងបើសិនជានាយសារថីកប់ព្រះអង្គក្នុងព្រៃហ្នឹងគឺថាឈ្មោះរត់ធ្វើខុសធម៌បាននាយសារថីនឹងសាក់សួរនាំដឹងព្រះបរមពោធិសត្វអញ្ចឹងទៅពេលហ្នឹងសប្បាយចិត្តណាស់សប្បាយចិត្តណាស់សូមឲ្យព្រះអង្គនឹងត្រឡប់ទៅកាន់ព្រះនគរដើម្បីនឹងឲ្យព្រះមេត្តាបិតាហ្នឹងគឺថាអបិស័យព្រះអង្គក្នុងរាជព្រះបរមពោធិសត្វទៅដែរញោមបានចេញមកប៉ុណ្្នឹងហើយទៅតែទៀតបងមិនទៅទេបងហើយក្នុងរឿងហ្នឹងព្រះអង្គពោលតាក់តងអីរឿងមិត្តរឿងអីច្រើនណាស់ដល់ម៉ោង10ហើយតែតែចាំបានតិចម៉ោង10បាត់ហើយបងដល់ខែខែដែរបងអីចឹងទៅនីសារថីនឹងថាព្រះអង្គទៅកាន់ព្រះនគរវិញខ្ញុំព្រះអង្គនឹងបានរង្វាន់បានទ្រព្យហ៎ព្រោះធ្វើឲ្យវិមានដាវបៃតានឹងព្រះអង្គបានសេចក្តីត្រេកអររីករាយប៉ុន្តែព្រះអង្គមិនទៅទេព្រះអង្គពុះអញ្ចឹងនីសារថីនិយាយយ៉ាងម៉េចក៏ព្រះបរមពោធិសត្វមិនព្រមអញ្ចឹងនីសារថីក៏ថាខ្ញុំព្រះអង្គពុះដែរសុំពុះដែរព្រះបរមពោធិសត្វថាមិនបានទេអ្នកឯងត្រូវតែត្រឡប់ទៅវិញសិនអញ្ចឹងនាយសារថីនឹងក៏ប្រងហើយសុំឲ្យព្រះអង្គចាំខ្ញុំព្រះអង្គនៅហ្នឹងខ្ញុំព្រះអង្គទៅហើយខ្ញុំព្រះអង្គនឹងមកវិញមកបួសដែរហើយខ្ញុំព្រះអង្គនឹងទៅនាំព្រះរាជមេត្តាព្រះរាជបិតាមកព្រះអង្គបានឃើញហើយព្រះអង្គនឹងមានសេចក្តីត្រេកអររីករាយណាអញ្ចឹងទៅនាយសារថីទៅក្រាបទូលដល់ព្រះមេត្តាហើយព្រះមេត្តានោះរងចាំមើលផ្លូវព្រះនាយចាំមើលផ្លូវនាយសារថីគាត់ថានាយសារថីនឹងសម្លាប់បុតរបស់អញកប់បុតរបស់អញក្នុងព្រៃហើយបុតរបស់អញមិនដឹងជាយ៉ាងម៉េចទេនៅចាំមើលផ្លូវទៅដល់ពើនីសារថីទៅប្រាប់ទូលរឿងនឹងតាមសេចក្តីពិតទៅក៏បានសេចក្តីត្រេកអររីករាយហើយទៅប្រាប់ដល់ព្រះជាបិតាបិតានោះបានដឹងហើយក៏រីករាយហើយបិតានោះក៏បានចាត់ចែងឲ្យគេ
រៀបចំពលសេះពលតម្រៃពលរត់មនុស្សមនីសទ្ធិកហបតីស្រីស្នំអីទាំងអស់រៀបចំដើម្បីនឹងទៅជួបព្រះបរមពុទ្ធសាសន៍ដើម្បីបំណងថានឹងអភិស័យព្រះអង្គនៅក្នុងរាជព្រោះតែរៀបចំនឹង3ថ្ងៃរៀបចំថ្ងៃទី4បានចេញដំណើរទៅជួបព្រះបរមពុទ្ធសាសន៍ព្រោះដល់ពេលថ្ងៃទី4ទៅជួបព្រះបរមពុទ្ធសាសន៍និយាយសម្ដែងសម្ដាលវែងឆ្ងាយហោហែណាស់ព្រោះអញ្ចឹងទៅក៏សុំឲ្យព្រះបរមពុទ្ធសាសន៍នឹងព្រះអង្គសោយរាជអញ្ចឹងទៅព្រោះប៉ុន្តែព្រះបរមពុទ្ធសាសន៍ព្រះអង្គអត់ទេព្រះអង្គជាមនុស្សដែលគេលះបង់ចោលហើយអញ្ចឹងព្រះអង្គមិនត្រឡប់មកដើម្បីសោយរាជអីទេព្រះអង្គនឹករលឹកឃើញកាលដែលព្រះអង្គសោយរាជក្នុងកាលមុនតែ8ឆ្នាំណាត្រូវធ្លាក់ទៅសោយទុកក្នុង20ឆ្នាំត្រូវធ្លាក់ទៅសោយទុកក្នុងនរកនោះអស់80000ឆ្នាំ80000ឆ្នាំនរកព្រះច្រើនណាស់យូរណាស់ហើយក៏ព្រះអង្គនិយាយអំពីដំណើរនៃការមិនទៀងទាត់របស់សង្ខារធម៌ទាំងឡាយហ្នឹងព្រះអង្គរៀបរាប់ច្រើនណាស់ឃើញអញ្ចឹងទៅហើយក៏ព្រះអង្គមិនត្រឡប់ដើម្បីមកសោយរាជវិញទេក៏ក្នុង3ដកហ្នឹងព្រោះចង់អានឲ្យញាតិញោមស្ដាប់ប៉ុន្តែឥឡូវហ្នឹងមក10ហើយបាទប៉ុន្តែគាត់និយាយច្រកកាត់ទៅត្រង់ថាព្រះជាដល់ពេលលោកលោកព្រះបរមពុទ្ធសាសន៍មិនបានព្រះបរមពុទ្ធសាសន៍ត្រឡប់មកសោយរាជស្ដាប់ធម៌ព្រះអង្គទៅជ្រះថ្លាឯញោមចាំមើលក្នុង3ដកព្រះអង្គសម្ដែងពីរោះ3ដកលេខ62បាទនៅខាងដើមទេមយជាតិដកហ្នឹងអញ្ចឹងព្រះជាហ្នឹងក៏ស្ដាប់ធម៌ព្រះអង្គថាថាព្រះអង្គជ្រះថ្លាសំបុះដែរព្រះជាមេដាហ្នឹងក៏សំបុះស្រីស្នំក៏សំបុះរាជជាបរិវារហ្នឹងក៏សំបុះបុះទាំងអស់គ្នាព្រះអង្គប្រកាសឲ្យបើកទ្វារព្រះនគរឲ្យបើកព្រះជាឃ្លាំងណាចង់យកអីក៏យកទៅព្រះអង្គបុះហ่ะនិយាយពីព្រះជាក្នុងនគររតីរតីព្រះក្នុងនគរព្រះបរមពុទ្ធសាសន៍បុះហ่ะណាពេលនិយាយសារតីត្រឡប់ទៅវិញហ្នឹងក្នុងកាលនោះសកតិវិរិយហ្នឹងបានឲ្យវិសកម្មទេវបុត្រមកនិមិត្តបណ្ណសាលានិមិត្តអាស្រមនោះប្រហែលជា3យោជន៍ហើយបរិខារអ្នកបុះអីហ្នឹងហើយសេះអសរចរិតទៅណានាចង់បុះចូលយកបរិខារនឹងបុះចុះព្រះបរមពុទ្ធសាសន៍បោកបុះហើយអញ្ចឹងពេលព្រះជាហ្នឹងក៏បុះជាមួយនឹងព្រះបរមពុទ្ធសាសន៍ហ្នឹងទៅព្រះជានគររតីរតីហៅថាសមន្តរាជជុំវិញនគររបស់ព្រះជាបបាកាសិកៈហ្នឹង3នគរមកឬសូថាព្រះជាបុះហើយចង់មកយកនគរហ្នឹងហ្នឹងតែចូលមកដល់ទៅឃើញនគរហ្នឹងដូចថាស្ងប់ស្ងាត់សាក់សួរទៅក៏ដឹងថាព្រះជាទៅបុះហើយក៏ទៅជួបព្រះបរមពុទ្ធសាសន៍ដល់ជួបព្រះបរមពុទ្ធសាសន៍បានស្ដាប់ធម្មកថាទៅក៏បុះដែរបុះទៅ3នគរទៀតបានព្រះជា3នគរផ្សេងទៀតក្នុងអធិកថាលោកប្រាប់ថាព្រះជា3នគរផ្សេងទៀតពេលដែលលើសោតំណឹងអញ្ចឹងអំណងដំបូងនោះក៏ថាមកយករាជសម្បត្តិទេមកយករាជសម្បត្តិមកយកទ្រព្យសម្បត្តិរបស់ព្រះជាទាំងអស់ប៉ុន្តែដល់ពេលមកទៅទៅជួបព្រះបរមពុទ្ធសាសន៍ស្ដាប់ធម្មកថារបស់ព្រះបរមពុទ្ធសាសន៍ទៅកើតចិត្តជ្រះថ្លាក៏បួសទៀតអញ្ចឹងព្រះជា7នគរបួសតាមព្រះបរមពុទ្ធសាសន៍ហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងថាការដែលព្រះអង្គចេញសាងអភិនិស្សក្រមក្នុងជាតិកំណើតព្រះអង្គចុងក្រោយនេះមិនជាអស្ចារ្យទេមិនជាអស្ចារ្យត្រង់ថាបារមីរបស់ព្រះអង្គហ្នឹងវាពេញពោបរិបូរណ៍ទៅហើយ
អញ្ចឹងអាការលះបង់នៅទ្រព្យសម្បត្តិលះបង់រាជសម្បត្តិដើម្បីបុស្សហ្នឹងមិនលំបាកប៉ុន្តែក្នុងកាលមុនកាលដែលញាណមិនតន់ចាស់ខ្លាកាលដែលបារមីហ្នឹងមិនតន់ពេញបរិបូរណ៍ព្រះអង្គអាចលះបង់នៅរាជសម្បត្តិហើយព្រះអង្គចេញបុស្សចេញបុស្សព្រមទាំងព្រះជាអ្នកស្រុកអ្នកនគរហ្នឹងក៏ចេញបុស្សតាមព្រះអង្គហ្នឹងច្រើនហើយព្រះអង្គទូមានបោះទូមានទៅអ្នកទាំងអស់ហ្នឹងដែលបុស្សហើយខ្លះបានឈានបានសមាបត្តិទៅកើតព្រហ្មលោកទៅនិយាយវិសតទេតិឆានអីដែលដំរីសេះអីដែលលែងនៅព្រៃហ្នឹងកើតចិត្តជ្រះថ្លាជាមួយអ្នកបុស្សទៅកើតក្នុងសួរ6ជាន់ដែរណាមួយហ្នឹងទៅតាមចិត្តជ្រះថ្លាហ្នឹងទៅនេះគឺជាការបំពេញនៅនៃកម្មបារមីរបស់ព្រះអង្គកាលដែលព្រះអង្គនេះជាព្រះបរមពុរិស័ទហ្នឹងញាតិអូនហើយរឿងហ្នឹងពីរោះហើយញាតិយមត្រូវការបើមើលអីមើលទៅក្នុងឯដល់លេខ62ហ្នឹងបើ62 63ហ្នឹងនិយាយពីទេសៈជាដកហ្នឹងពីរោះពីរោះហើយយើងសិក្សាទៅក៏បាននៅការពិចារណាអប់រំចិត្តទៅតាមនៃសេចក្តីនៃព្រះធម៌ក៏ដូចជាតាមដំណើររបស់ព្រះបរមពុទ្ធសាសនាព្រះអង្គធ្លាប់បដិបត្តិមកញោមយើងមើលព្រះអង្គលះបង់មិនស្ដាយមិនសន្តោសមិនអឡោះអាល័យអីទេបើដើម្បីអីដើម្បីប្រយោជន៍ឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយបានជាព្រះសម្មាសម្ពុទ្ធហើយដើម្បីអីគឺដើម្បីប្រយោជន៍ដល់សត្វលោកហ្នឹងណាដោយប្រតិករណារបស់ព្រះអង្គហ្នឹងបើព្រះអង្គមិនព្យាយាមពេញបារមីត្រាស់ដឹងជាព្រះពុទ្ធទេសូត្រតែយើងបានស្គាល់ព្រះពុទ្ធយ៉ាងម៉េចពធប្រសងនេះយ៉ាងម៉េចស្គាល់ខុសស្គាល់ត្រូវបនបាគុណទោសយ៉ាងម៉េចព្រឹតធ្វើអំពើល្អសេចក្តីល្អនេះយ៉ាងម៉េចមិនដឹងតែជឿអីថ្វាយគុំអីបើព្រះអង្គត្រាស់ដឹងហើយយើងបានសិក្សាស្ដាប់យល់ធម៌របស់ព្រះអង្គហ្នឹងយ៉ាងគាត់ថាគុណបុណ្យបារមីសេចក្តីល្អរបស់ព្រះសម្មាសម្ពុទ្ធនោះក្រៃលែងណាស់តាំងតែអំពីព្រះអង្គមិនទាន់បានត្រាស់ដឹងជាពុទ្ធក៏ព្រះអង្គមានបញ្ញាអាចជួយស្រោចស្រង់ដោះទុក្ខអ្នកដទៃបានណាអញ្ចឹងបានថាយើងមានអង្គព្រះសម្មាសម្ពុទ្ធជាគំរូយើងបប្រតិបត្តិធ្វើទៅនៅអ្វីដែលជាកុសលនៅអ្វីដែលជាប្រយោជន៍សេចក្តីល្អអំពើល្អនោះក៏ថាយើងត្រូវធ្វើដោយទឹកចិត្តដែលល្អដែលបរិសុទ្ធពីព្រោះសេចក្តីល្អនោះវាមានគុណតម្លៃណាមិនអាចយកសម្បត្តិក្នុងលោកនឹងមកដូរនឹងគុណតម្លៃនៃសេចក្តីល្អនឹងបានទេបើសេចក្តីល្អនឹងវាមានគុណមានតម្លៃណាស់រហូតដល់អាចអភិសេកព្រះអង្គឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបានណាបើកិសាវៈបានឬក៏សាវៈដីតីព្រះរហន្តសាវៈឯហ្នឹងបើនឹងប៉ុណ្ណឹងចោះបើតែពធនឹងតតងនៅក្នុងទេវជាតិ10នេះគឺព្រះអង្គពេញនៅក្នុងនិកមបារមីបើអ្នកបារមីនឹងអញ្ចឹងទៅចប់ប៉ុណ្ណឹងចុះគេបុណ្យកុសលដល់ព្រះណាគ្រប់ព្រះអង្គញាតិយមពុទ្ធបរិស័ទគ្រប់រូបគ្រប់គ្នាអន់ចិត្តជ្រះថ្លាអនុមោទនាក្នុងកុសលផលទានសូមបុណ្យកុសលបានសម្រេចបញ្ញាត្រាស់ដឹងសច្ចធម៌រួចផុតចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា